ជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel SokhengReader Messi រកបាន2គ្រាប់ជួយឲ្យ Barca យក3ពិន្ទុពី Valencia បន្តក្តីសង្ឃឹមប្រជែងពាននៅការប្រកួតជុំទី34ក្រុមអ្នកមានបន់ Barcelona បានបន្តសម្រេចបាននៅលទ្ធផលដ៏អស្ចារ្យបន្ទាប់ពីយកឈ្នះ 3-2 ទៅលើក្រុមប្រជាវ៉ាឡេនស៊ីកាលពីយប់មិញជាការប្រកួតដ៏ស្វិតស្វាញធ្វើឡើងនៅឯកីឡដ្ឋាន Mestalla ដែលស្ថិតនៅការលេងក្រុមម្ចាស់ផ្ទះមានសាច់បាល់ត្រឹម 32% ដោយសុទ្ធ9លើកចំគោលដៅ4លើកខណៈក្រុមភ្នៀវបាសាគ្រប់គ្រងបាល់ 68% សុទ្ធ14លើកចំគោលដៅ7លើកក្របបាល់កាលឡើងដំបងធ្វើបានដោយកីឡាករ Gabrielផូលីស្តានៅនាទីទី50មុនពេល Lionel Messi រកបានក្របបាល់តាមស្មើនៅនាទីទី57ដែលការសុទ្ធចុះឡើងទម្រាំចោលក្រោយបាល់16ម៉ែត្រត្រូវបានសង្គ្រោះលោកដល់នាទីទី63មិត្តរួមក្រុម Anthony Griezmann ក៏រកបានក្របបាល់ទី2ហើយដល់នាទីទី69កីឡាករ Argentina ក៏បញ្ចប់ទីនៅក្របបាល់ Free Kick ក្រៅប្រអប់យ៉ាងល្អមួយទៀតតែដល់នាទីទី83ខាងម្ចាស់ផ្ទះក៏តាមមកក្របបាល់វិញដោយ Carlos Soler លទ្ធផលបញ្ចប់90នាទីគឺ Valencia ចាញ់2-3បេក្ខភាពទាំង5រូបនេះអាចនឹងជ្រើសយកមួយមកធ្វើជាអ្នកចាត់ការផ្លូវការរបស់ Spurs ក្លឹបមកខ្នៃមាស Tottenham Hotspur ត្រូវបានគេរាយការណ៍ថាកំពុងពិចារណាក្នុងការចាត់តាំងអ្នកចាត់ការថ្មីបន្ទាប់ពីលោកJose Mourinho ដែលបច្ចុប្បន្នកំពុងមានបេក្ខភាពធំធំ5ក្នុងដៃតាមរបាយការណ៍ពី Daily Mail បានឲ្យដឹងថាក្នុងនោះមានដូចជាអ្នកចាត់ការរបស់ Fulham គឺលោក Scott Parker អ្នកចាត់ការរបស់ Ajax លោក Erik ten Hag អ្នកចាត់ការរបស់ Leicester City គឺលោក Brendan Rodgers ក៏ដូចជាអ្នកចាត់ការទំនេរជើងពីររូបផ្សេងទៀតមាន Ralf Rangnick និង Rafael Benitez អ្នកទាំង5អាចនឹងមានមួយត្រូវបានចូលចាក់ឲ្យមកដឹកនាំ Spurs ហើយរវាងលោក Rangnick និង Benitez គឺមានភាគរយខ្ពស់ជាងគេព្រោះអ្នកទាំងពីរជាអ្នកចាត់ការទំនេរជើងហើយមានបទពិសោធន៍ក្រាស់ក្រាលស្រាប់បញ្ជាក់ថា Mourinho ត្រូវបានក្លឹបដកដំណែងនៅថ្ងៃទី19មេសាឆ្នាំ2021ហើយជំនួសមកវិញដោយគ្រូថ្នាល់បណ្ដោះអាសន្នគឺលោក Ryan Mason ដែលបានដឹកនាំ Spurs ឆ្លងកាត់3ប្រកួតហើយរួមមានការឈ្នះទៅលើ Southampton 2-1 ចាញ់ Man City 1-0 និងចុងក្រោយទៀតទៅឈ្នះ Sheffield 4-0 Berbatov ទីថាក្រុមនេះនឹងឡើងទៅវគ្គផ្ដាច់ព្រាត់ UCL រវាង Chelsea និង Real Madridការប្រកួតជើងទី2វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ UCL នឹងឈានចូលមកដល់ហើយនៅពាក់កណ្ដាលសប្ដាហ៍នេះដោយ PSG ដែលចាញ់ Man City 1-2 ទៅលេងនៅព្រឹកថ្ងៃពុធហើយ Real Madrid ស្មើ Chelsea 1-1 ទៅលេងនៅព្រឹកថ្ងៃព្រហស្បតិ៍យ៉ាងណាមកមើលការយល់ឃើញរបស់លោក Dimata Berbatov ក៏បានទស្សន៍ទាយនៅគូពិសេសមួយរវាង Real Madrid និង Chelsea ដែលលោកជឿថាក្រុមអង់គ្លេស Chelsea នឹងអាចយកឈ្នះក្រុមអេស្ប៉ាញហើយឈ្មោះទៅវគ្គផ្ដាច់ព្រាត់ UCL រដូវកាលនេះអតីតខ្សែប្រយុទ្ធរបស់ United និយាយការប្រកួតជើងទី2ជារឿងដ៏គួរឲ្យចាប់អារម្មណ៍ជាពិសេសគឺមើលការដឹកនាំរបស់លោក Tuchel នៅ Chelsea ហើយខ្ញុំគិតថាពួកគេមានឱកាសឈ្មោះទៅវគ្គផ្ដាច់ព្រាត់បានស្របពេលដែល Real Madrid រលើការនេះមានមនុស្សជាច្រើនរីករាយពួកគេតែនៅតែអាចឡើងមកឈរនៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នេះលោកបន្តខ្ញុំជឿជាក់លើ Chelsea តែក្របបាល់របស់ Benzema នៅជើងទី1នោះគឺអស្ចារ្យណាស់ហើយគេជាម៉ាស៊ីនបញ្ចប់ទីដ៏ច្បាស់មួយរបស់ Real Madrid បែបនេះ Chelsea ត្រូវតែប្រយ័ត្នជាមួយគេឲ្យមែនទែនភ្នាក់ផ្អើលពេលដឹង Chelsea ធ្លាប់ជួបពិភាក្សាជាមួយភ្នាក់ងារតារាឆ្នើម Real រូបនេះអំឡងប៉ះគ្នាក្នុង UCL ក្រុមតោឃីវ Chelsea ត្រូវបានគេរាយការណ៍ថាបានជួបជាមួយបងប្រុសនិងជាភ្នាក់ងារផ្ទាល់របស់ខ្សែការពារក្រុម Real Madrid កីឡាករ Sergio Ramos ក្នុងអំឡងពេលនៃការប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់មានរង្វាន់ក្របខ័ណ្ឌ Champions League ជើងទី1នៅប្រទេសអេស្ប៉ាញនាពេលកន្លងទៅជាស្ដែងក្លឹបនៅលីកកំពូលអង់គ្លេសមួយនេះបានឆ្លៀតឱកាសចូលជួបពិភាក្សាជាមួយលោក Rene Ramos ជំវិញកិច្ចព្រមព្រៀងដែលអាចធ្វើបានមួយសម្រាប់ប្រធានក្រុម Real Madrid កីឡាករ Ramos នៅរដូវក្តៅខាងមុខយ៉ាងណាមិញក្រុម Chelsea ត្រូវគេរាយការណ៍ថាមានបំណងពង្រឹងតំបន់ការពាររបស់ខ្លួនឲ្យកាន់តែមានភាពរឹងមាំបន្ថែមទៀតនៅរដូវកាលក្រោយហើយ Ramos នៅតែត្រូវគេចាត់ទុកថាជាកីឡាករដ៏ឆ្នើមបំផុតមួយរូបសម្រាប់តំណែងនេះបើទោះបីជាគាត់មានអាយុច្រើនហើយក៏ដោយរំលឹកថាកីឡាករវ័យ35ឆ្នាំរូបនេះបានក្លាយជាផ្នែកដ៏សំខាន់បំផុតសម្រាប់ក្រុម Real នៅរដូវកាលនេះហើយគាត់ក៏ជាសមាជិកមិនអាចខ្វះបានមួយនៅក្រុមជម្រើសជាតិអេស្ប៉ាញផងដែរដូច្នេះវាច្បាស់ណាស់ថារ៉ាម៉ូសនៅតែអាចមានសមត្ថភាពលេងឲ្យក្រុមតោឃីឆេស៊ីបានមួយឬពីរឆ្នាំទៀតបើសិនគាត់យល់ព្រមផ្លាស់មកទឹកដីព្រីមៀរលីកនោះហើយមិនតែប៉ុណ្ណោះវានៅតែត្រូវបានគេមើលឃើញថាប្រសិនបើរ៉ាម៉ូសមិនប្រឹងបន្តកុងត្រាថ្មីដែលគេនឹងមិនចប់ជាមួយក្រុមរៀលម៉ាឌ្រីតនោះទេវាអាចជាឱកាសដ៏ធំមួយសម្រាប់ឆេស៊ីស្របពេលពួកគេកំពុងមានការរីកចម្រើនលើកិច្ចពិភាក្សានេះពេលកន្លងទៅជាមួយខ្សែការពារកម្ពុជារូបនេះផងដែរ
កម្រមានអ្នកដឹងនេះបញ្ជីឈ្មោះអ្នកចាំទីមានតម្លៃផ្ទៃចូលថ្លៃបំផុតទាំង10លើលោកស្របពេលកេប៉ារក្សាតំណែងបើទោះបីទៅតែអាចបង្ហាញខ្លួនបាន5ប្រកួតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីករដូវកាលនេះក៏ដោយប៉ុន្តែកេប៉ាអារីសាបាឡាហ្កានៅតែរក្សានាមជាអ្នកចាំទីមានតម្លៃផ្ទៃថ្លៃជាងគេបំផុតលើពិភពលោកជាស្ដាយកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះបានចូលរួមជាមួយក្រុមតៅខៀវឆែលស៊ីក្នុងតម្លៃ 71.6 លានផោនកាលពីរដូវកាលឆ្នាំ2018ដែលបានបំពេញកំណត់ត្រារបស់កីឡាករ Allison ដែលបានផ្ទេរទៅកាន់ក្រុមលីវើភូលក្នុងតម្លៃ 68.8 លានផោនត្រឹមរយៈពេលតែប្រមាណសប្តាហ៍មុនតែទោះជាយ៉ាងណាអ្នកចាំទីទាំងពីររូបនេះហាក់មានសំណាងខុសគ្នាឆ្ងាយខ្លាំងណាស់ចាប់តាំងពីការផ្ទេរនោះមកគណៈ Allison បានឈ្នះពានរង្វាន់ជើងឯក Champions League និង Premier League ជាមួយក្រុមហងក្រហមស្របពេល Kepa ឈ្នះត្រឹមតែពាន Europa League ប៉ុណ្ណោះជាមួយក្រុមតៅខៀវមិនតែប៉ុណ្ណោះបច្ចុប្បន្ន Kepa ហាក់កំពុងជួបរដូវកាលលំបាកយ៉ាងខ្លាំងបន្ទាប់ពីការមកដល់របស់អ្នកចាំទី Edot Mendy ដែលបានធ្វើឲ្យឱកាសលាយរបស់គេមានតិចតួចបំផុតយ៉ាងណាក៏ដោយកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះនៅតែរក្សាឈ្មោះជាអ្នកចាំទីថ្លៃបំផុតដដែលបើទោះបីជាមានការផ្ទេរមួយចំនួនអំឡុងពេលទីផ្សារដោះដូរនេះកន្លងមកក្តីហើយខាងក្រោមនេះជាបញ្ជីឈ្មោះអ្នកចាំទីទាំង10មានតម្លៃផ្ទេរថ្លៃបំផុតនៅក្នុងលោក1 Kepa ពី Athletic Bilbao មក Chelsea 80លានផោន3 Buffon ពី Parma ទៅ Juventus 52.9 លានផោន4 Ederson ពី Benfica ទៅ Man City 40លានផោន5 កូតូពី Chelsea ទៅ Real Madrid 35លានផោន6 Silesen ពី Barcelona ទៅ Valencia 35លានផោន7 Noel ពី Skal ទៅ Bayern Munich 30លានផោន8 Pickford ពី Sunderland ទៅ Everton 28.5 លានផោន9 Toldo ពី Fiorentina ទៅ Inter Milan 26.5 លានផោន10 Meret ពី Udinese ទៅ Napoli 26លានផោនសូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចជួយចុច Subscribe ម្នាក់មួយផង